សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Edufund Learn English ថ្ងៃនេះយើងនឹងរៀនអំពីរបៀបដែលយើងនិយាយគ្នាពេលជួបគ្នានៅពេលព្រឹកថ្ងៃនិងល្ងាចថាតើនៅក្នុងភាសាអង់គ្លេសគេនិយាយយ៉ាងម៉េចខ្លះអញ្ចឹងពាក្យថា good morning គឺគេប្រើសម្រាប់និយាយទៅកាន់គ្នានៅពេលណាដែលគេជួបគ្នានៅពេលព្រឹកឬក៏គេទំតែភ្ញាក់ពីគេងឬក៏ជួបគ្នាជាងជាធម្មតាគេចាប់ផ្ដើមនិយាយនៅចាប់ពីម៉ោង5ព្រឹករហូតដល់ម៉ោងថ្ងៃត្រង់អាចថាពីម៉ោង11ទៅម៉ោង11:59នាទីអីចឹងទៅអញ្ចឹងពេលគេជួបគ្នានៅពេលព្រឹកហ្នឹងគឺនិយាយពាក្យថា good morning មានន័យថាអរុណសួស្តី good morning អញ្ចឹងនៅពេលថ្ងៃត្រង់ពេលគេជួបគ្នាយើងអាចនិយាយពាក្យថា good afternoon good afternoon ចឹងបើបកប្រែជាខ្មែរមានន័យថាទិវាសួស្តីដែលយើងអត់សូវនិយាយពាក្យថាទិវាសួស្តីទេអញ្ចឹង good afternoon គេភាគច្រើនប្រើចាប់ពីពេលថ្ងៃត្រង់អាចថាពីម៉ោង12ថ្ងៃត្រង់រហូតដល់ម៉ោង6:76ល្ងាចចំណែកឯផុតពីម៉ោង6ល្ងាចដល់ម៉ោងយប់យើងអាចនិយាយពាក្យថា good evening good evening good evening បើបកប្រែជាខ្មែរយើងអាចនិយាយថាសាយ័ន្តសួស្តី good evening ចំណែកឃ្លាចុងក្រោយគឺពាក្យថា good night good night good night ចឹងយើងប្រើ good night នៅពេលណាដែលយើងលាគ្នាមុនចូលទៅគេងនៅពេលយប់អរគុណចំពោះការតាមដានសូមជួយ like ហើយនិង subscribe ជួបគ្នានៅវីដេអូក្រោយទៀត